មីសួរបងប្អូនដែលកំពុងរកទិញក្រូចសាច់យកទៅអាំងលក់ឬក៏ជួបជុំនៅកម្មវិធីផ្សេងៗតម្រូវការនៃកម្មវិធីផ្សេងៗកន្លែងយើងមានលក់ក្រូចសាច់តែម្ដងសម្រាប់បងប្អូនដែលកំពុងតែស្វែងរកប្រភេទក្រូចសាច់យកទៅតម្រូវនៅកម្មវិធីបងប្អូនធំតូចក្តីបងប្អូនបានអញ្ចឹងកន្លែងយើងបងប្អូនអាចកម្មង់មកយើងអាចបោចឲ្យហើយបានតែម្ដងជាប្រភេទក្រូចស្រស់ល្អបងប្អូនក្រូចស្រស់ល្អចិញ្ចឹមនៅក្នុងស្រុកយើងតែម្ដងមិនមានការខ្លះសេមកពីក្រៅទេសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទក្រូចស្រស់ក៏យើងមានឬក៏បងប្អូនចង់បានប្រភេទក្រូចសាច់កំងមកហើយឲ្យពួកខាងយើងបោចឲ្យគឺយើងតម្រូវទៅតាមអតិថិជនដែលយើងបានកំងតែម្ដងយើងផ្ញើបងប្អូនបានគ្រប់25ខែត្រង់តែម្ដងទាំងក្រូចនៅរស់ឬក៏ក្រូចដែលយើងបោចហើយនេះបងប្អូនអញ្ចឹងគឺថាខែនេះជារដូវកាលបុណ្យទានឬក៏ជួបជុំកម្មវិធីខែប្រាំងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់ដូរមុខម្ហូបចង់បានប្រភេទក្រូចអាំងក្រូចបំពងអីផ្សេងៗនោះទៅតាមតម្រូវការកម្មវិធីបងប្អូនបងប្អូនអាចតាក់ទងមកខាងយើងបានបងប្អូនណាហើយលេខទូរស័ព្ទចំនួន3ខ្សែហ្នឹងកន្លែងនេះយើងមានលក់ប្រភេទក្រូចគ្រប់ប្រភេទតែម្ដងមានតាំងពីពងក្រូចមានតាំងពីកូនក្រូចមានតាំងពីក្រូចមេបាទលាក់ពងឬក៏បងប្អូនចង់បានប្រភេទក្រូចសាច់ហ្នឹងតែម្ដងបងប្អូនមានក្រូចគ្រប់ប្រភេទតែម្ដងយើងផ្ញើឲ្យបងប្អូនបានគ្រប់25ខេត្តក្រុងមិនថាបងប្អូននៅកន្លែងណាទីណាទេឥឡូវយើងដឹកជញ្ជូនតាមតាក់ស៊ីនិងមធ្យោបាយនៃការផ្ញើរបស់ក្រុមហ៊ុនផ្សេងៗបងប្អូនបាទលើពីនោះយើងមានលក់ការពិគ្រោះយើងមានមាន់មានទាហើយយើងមានសត្វចិញ្ចឹមផ្សេងៗទៀតសម្រាប់ពុកម៉ែបងប្អូនដែលចង់បានយើងមានប្រភេទទូភ្ញាស់សម្រាប់ពុកម៉ែបងប្អូនដែលចង់យកទៅភ្ញាស់ត្រឹម20 30 40ពងជាលក្ខណៈគ្រួសារយើងមានផងដែរបងប្អូនយើងអាចផ្ញើបងប្អូនបានដូចគ្នាគ្រប់25ខែក្រុងតែម្ដងបងប្អូនមានចម្ងល់ឬក៏មានចង់សួរនៅសំណួរផ្សេងៗមកអាចតាក់ទងជាមួយលេខទូរស័ព្ទចំនួន3ខ្សែនេះបានយើងអាចពិភាក្សាគ្នាបានអរគុណច្រើន